ដើម្បីសម្រេចបាននៅគោលដៅរួមឧត្តមភាពនិងកិត្យានុភាពនៃវិជ្ជាជីវៈវេទវិគឺត្រូវចាប់តាមចំណុចទី1ធំវិងាគ្រឹះធំវិងាគ្រឹះខ្លួនឯងមេធាវីមានច្រើនប៉ុន្តែប្រសិនបើមេធាវីមិនបានអនុវត្តឲ្យបានត្រឹមត្រូវទៅតាមក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនទេការបាត់បង់ការគោរពចំពោះចំណែកណាមួយនៃការអនុវត្តវិជ្ជាជីវៈនេះគឺប្រកបណាស់វានឹងប៉ះពាល់ដល់ឧត្តមភាពនិងកិត្យានុភាពរបស់វិជ្ជាជីវៈនេះខាងតុលាការក៏ដូចគ្នាខ្ញុំបានលើកឡើងនៅទីនេះដូចគ្នាបើចៅក្រមអនុវត្តបានត្រឹមត្រូវតាមក្រមសីលធម៌ខ្ល้ายទៅជាអិសរជនមួយគូឲ្យគោរពកុំថាឡើយដល់ការត្រួតពិនិត្យឬការកាត់សេចក្តីរបស់គាត់គ្រាន់តែឃើញគាត់អង្គុយកាត់សេចក្តីគេផ្ដល់ការគោរពហើយគេជឿថាការកាត់សេចក្តីរបស់គាត់ត្រឹមត្រូវបាត់ទៅហើយអញ្ចឹងការពង្រឹងវិន័យនេះគឺមិនត្រូវធ្វើត្រឹមតែក្របខ័ណ្ឌវិជ្ជាជីវៈមេធាវីដើម្បីសំដៅក្នុងការពង្រឹងឧត្តមភាពនិងកិត្យានុភាពនៃវិជ្ជាជីវៈនេះទេប៉ុន្តែការពង្រឹងបាននៅវិន័យនេះទាំងវិជ្ជាជីវៈមេធាវីក៏ដូចជាវិជ្ជាជីវៈច្បាប់ដតីផ្សេងទៀតរួមទាំងវិជ្ជាជីវៈតុលាការផងវានឹងពង្រឹងបាននៅឧត្តមភាពក្នុងវិស័យយុតិធម៌មួយទាំងមូលតែម្ដងអញ្ចឹងប្រសិនបើមេធាវីនិងវិជ្ជាជីវៈច្បាប់ផ្សេងទៀតហើយយើងមិននាំទៅពង្រឹងខាងវិន័យទេវានឹងធ្វើឲ្យប៉ះពាល់ដល់ឧត្តមភាពទៅតាមពាក្យដែលគេនិយាយតគ្នាថាត្រីមួយកន្រ្តកកាលណាស្អុយមួយគឺស្អុយទាំងអស់អញ្ចឹងក្នុងចំណោមមេធាវីទាំងអស់ម្នាក់ណាក៏បដិចិត្តម្នាក់សិកាអត់បតិធ្វើមិនលើកកំពស់ឧត្តមភាពនៃវិជ្ជាជីវៈមេធាវីប៉ុន្តែក្នុងចំណោមនោះក៏មានមេធាវីខ្លះគាត់អនុវត្តទៅមិនត្រឹមត្រូវទៅតាមក្រមសីលធម៌វិជ្ជាជីវៈដូច្នេះបើយើងមិនប្រើប្រាស់នៅវិន័យតាក់ទងនឹងក្រមសីលធម៌វិជ្ជាជីវៈនេះទេគឺវានឹងធ្វើឲ្យប៉ះពាល់ដល់មេធាវីដតីទៀតជាច្រើនអ្នកដែលខិតខំប្រឹងប្រែងដើម្បីធ្វើកិច្ចការងារល្អដើម្បីឧត្តមភាពនៃវិជ្ជាជីវៈនេះហើយសូមបញ្ជាក់ថាមេធាវីយើងគិតថាជាវិជ្ជាជីវៈជាមុខរបរមួយប៉ុន្តែត្រូវគិតមួយទៀតថាវាគឺជាផ្នែកមួយនៃជីវិតរបស់យើងវាគឺជាផ្នែកមួយនៃជីវិតរបស់យើងដូច្នេះការកសាងបាននៅកិត្តិយសឧត្តមភាពនិងកិត្យានុភាពនៃវិជ្ជាជីវៈមេធាវីគឺមិនខុសពីការកសាងនៅកិត្តិយសសម្រាប់ខ្លួនឯងនិងកិត្យានុភាពសម្រាប់ខ្លួនឯងទេ